ង្ឃឹមថាអូនឯងអត់ទៅយកប្រុសទៀតហ៎មិនបានអីនិយាយចឹងខ្ញុំមកអត់ទៅរកប្រុសវិញទេខ្ញុំនៅជាមួយបងឯងកក់ក្ដៅសឹងអីហ្នឹងខ្ញុំទៅរកប្រុសមិនបងដែលសារតាពួកវាហ្នឹងឯងដែលធ្វើខ្ញុំខូចចិត្តនេះតែពេលខ្ញុំជួបបងឯងគឺខ្ញុំស្រឡាញ់បងឯងណាបងសង្ឃឹមថាអូនឯងធ្វើអីដោយតែអូនឯងនិយាយហ្នឹងឯងអូនឯងមកដល់លេខនេះសុបាយអត់សុបាយឥឡូវចូលញ៉ាំអីសិនហ្នឹងឯងរកកន្លែងញ៉ាំអីសិនចង់តោះអូនរកដោះស្បែកជើងសិនអូសុបាយទេទុកបងដោះឲ្យការងារអស់ហ្នឹងអូនឯងប្រាប់តែបងមកទៅធ្វើខ្លួនឯងធ្វើអីអូអត់សមទេអីបងអត់សមយ៉ាងម៉េចអូនឯងសំសាបងអញ្ចឹងហ៎បងចង់ឲ្យគេមើលមកថាអូនឯងជាមនុស្សដែលមានសំណាងអរគុណឯងបងដោះមកឃើញអត់អូនឯងស្អាតស្ពតខ្លីខ្លីមកអង្គុយហូចបងឯងញ៉បងឯងមិនញេញណោះគេមិនដឹងអីទេថាអូនទៅស្អាតខ្លីម៉ូតក្អៅគេស្ងងតែបងមិនចូលចិត្តអូនឯងស្អាតខ្លីអូយបងឯងនេះចាប់ប៉ាបងត្រូវការញ៉ាំអីគេដែរបងហ្នឹងហើយនេះបងអមឯងញ៉ាំអីអូនអូនឯងត្រង់រស់រីដាក់ប្រុសមែនបងមិនបើឯងនិយាយចឹងអត់ឲ្យតម្លៃទេអូនមែនគាត់នេះគឺឲ្យតែពេលអូនកំងហោគឺគាត់មកហើយហើយមួយទៀតអូនម៉ួយនៅនឹងប្រចាំហ្មងណាឥឡូវឈុំនិយាយទៅបងហើយញ៉ាំណាខ្ញុំឆ្លាញ់តែបងឯងទេអាដុតសោះហ្នឹងណាយកមករំលឹកថាអីទៀតហើយនំខាំងអូនចិត្តអីទេមកបងនេះអានេះឆ្ងាញ់ណាស់នេះអានេះអូនចិត្តញ៉ាំណាមន់នេះហ៎ណែទៅទៅប៉ណ្ណឹងអីបាទបងចាំតាមប៉ាត់ណាបងក៏មិនចង់អញ្ចឹងដែរតែបងមិនចេះតែខ្លាចពីមុនណាមនុស្សស្រីបត់ចិត្តបងច្រើនណាចង់បងចេះតែខ្លាចខ្លាចអីគេបាយដឹងអីតាមុននឹងអូនស្រីមកឯងគឺអូនឆ្អែតឆ្អន់ហើយខូចចិត្តជាមួយនឹងមនុស្សប្រុសហ្នឹងឆ្អែតហើយបានអូនណាដាក់ចិត្តដាក់កាយមកស្រឡាញ់មកឯងហើយអូនណាអត់បាយឆ្វេងទេធ្វើសោកមួយមើលខំអីទេប៉ុណ្ណឹងហេយ៉ាងចឹងសង្សារហែងម្នាក់អីសោដូចប្រហាងកូនកាត់ទៅឥឡូវមិនទេអើយអញសួរថាអីអញធុញចង្អល់ហ่าថ្ងៃគិតទៅរករឿងអញអានេះសាវ៉ាដល់ហ่าសាវ៉ាស្អីអ่ะសង្សារយកមកដើម្បីសេចក្តីសុខមិនយកមកដើម្បីអំពើទុកទេអ่ะសង្សារអីតើនោះហើយមកអង្គុយជាមួយអឺម្នាក់នឹងធំតាធំទេធំមនុស្សស្រីស្រាញ់ស្រីអ่ะអឺហើយស្និទ្ធស្នាលទៀតនេះហើយមានខ្វល់ទេមើលមើលហើយស្និទ្ធស្នាលទៀតកោតទៀតដល់ស្រួលទេហើយទៅមើលមើលអើយមនុស្សស្រីទីគ្នាទៅធ្វើគេកាត់ទេកុំខោះតើឃើញអញហៅហឺអញទៀតឡើយតោះចង់និយាយឲ្យចេះមកហូបមកដល់ឡើងប្រជាអស់ហើយបានញ៉ាំហីមែនអើយបងញ៉ាំអីចូលអូនបានកេងកៅផ្លើអូនឯងប៉ុណ្ណឹងបងស្អីក៏អត់ឃ្លានដែរអូយបងឯងនិយាយអញ្ចឹងអូនអៀនណានេះអូនបើសិនជាបានលឹះនឹងទៀតបងមិនដឹងក្តីសុខយ៉ាងម៉េចទេឲ្យលឹះនឹងបងឯងចង់បានអីឬអីក៏បានអត់តាន់ឯងអើយសម្រាប់អូនណាអ្វីដែលបងឯងចង់បានណាអូនប្រកាសជិះឲ្យបងឯងបងចាំតើមើលថាណៃចេះអីខ្លះអីក៏អូនចេះដែរម៉ែណាអូនមែនតាណឹងហ្មងឡាបងខ្ញុំធ្វើចុះមើលមនុស្សឡាមកកណោនេះនៅកន្លែងញ៉ាំអីខ្មាស់គេមនុស្សមកកណោគេកំពុងមើលយើងហ៎តោះទៅហ្មងហើយបងឯងឡើងចឹងណាតោះបន្ទប់បងឯងមែនអូនតនមកបន្ទប់បងហើយហេអូនឯងធ្វើដូចរឿងភ័យម៉េចភ័យដែរហ្នឹងអភ័យអញ្ចឹងចាំបងនាំឲ្យបាត់ភ័យ